សំឡេងញ៉ាំការបណ្ដុះបណ្ដាលនិងអភិវឌ្ឍ TDO មានចាក់ផ្សាយតាមរលកជាតិអាកាសវិទ្យុចំនួន3 1 វិទ្យុ FM 90 MHz ភ្នំពេញចាក់ផ្សាយរៀងរាល់សប្ដាហ៍ពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ពីម៉ោង7ដល់ម៉ោង8យប់ហើយមានផ្សាយបន្តផ្ទាល់រៀងរាល់ថ្ងៃអាទិត្យចាប់ពីម៉ោង6ដល់ម៉ោង8យប់ដោយផ្ដល់ឱកាសឲ្យបងប្អូនជនរួមជាតិចូលរួមបញ្ចេញមតិចោទជាសំណួរនិងរកដំណោះស្រាយរាល់បញ្ហាដែលមាននៅក្នុងសង្គមយើង2វិទ្យុ FM 90.25 MHz ឃ្លាំងមឿងខេត្តបាត់ដំបងចាក់ផ្សាយរៀងរាល់សប្ដាហ៍ពីម៉ោង7ដល់ម៉ោង8យប់3វិទ្យុ FM 95.5 MHz អង្គររដ្ឋាខេត្តសៀមរាបចាក់ផ្សាយរៀងរាល់សប្ដាហ៍ពីម៉ោង3រសៀលដល់ម៉ោង4សូមជម្រាបសួរមិត្តអ្នកស្ដាប់សំឡេងអង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍជាទីគោរពនិងជាទីរាប់អានថ្ងៃនេះអង្គការបានលើកយកវេទិកាតុមូលមកចាក់ផ្សាយជូនបងប្អូនស្ដាប់ដូចតទៅថ្ងៃនេះត្រូវនៅថ្ងៃទី9រោចខែមីនាឆ្នាំរកាពុទ្ធសករាជ2549ត្រូវនៅថ្ងៃទី22ខែកុម្ភៈឆ្នាំ2006ក្នុងនាមខ្ញុំជាអ្នកសម្របសម្រួលកម្មវិធីខ្ញុំប្រកាសណាខ្ញុំសូមក្រាបថ្វាយបង្គំព្រះធរានុធេរៈគ្រប់ព្រះអង្គនិងសូមជម្រាបសួរបងប្អូនជនរួមជាតិប្រិយមិត្តមិត្តអ្នកស្ដាប់កម្មវិធីរបស់អង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍជាទីគោរពនិងជាទីរាប់អានថ្ងៃនេះអង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍបាននិមន្តនិងអញ្ជើញវាគ្មិនដើម្បីមកធ្វើការជជែកពិភាក្សាទៅលើប្រធានបទជីវិតរស់នៅប្រកបដោយគោលដៅទាក់ទងនឹងបញ្ហានេះដែរក្នុងនាមខ្ញុំជាអ្នកសម្របសម្រួលក៏សូមជម្រាបជូនដល់បងប្អូនប្រជាពលរដ្ឋដែរថាអង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍមានទិសដៅ3សំខាន់ទី1អង្គការយើងមានទិសដៅអប់រំបងប្អូនប្រជាពលរដ្ឋឲ្យបានយល់អំពីប្រជាធិបតេយ្យនិងទី2អប់រំនៃដំណើរជីវិតរបស់បងប្អូនប្រជាពលរដ្ឋទៅតាមព្រះពុទ្ធសាសនាដោយយល់ឃើញថាបងប្អូនប្រជាពលរដ្ឋខ្មែរយើងភាគច្រើនកាន់ព្រះពុទ្ធសាសនានិងចំណុចទី3គឺអង្គការមានទិសដៅអប់រំប្រជាពលរដ្ឋអំពីសីលធម៌សង្គមដែលបញ្ហាសីលធម៌សង្គមនេះគឺជាការទំនាក់ទំនងចាំបាច់នៅក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់មនុស្សយើងគ្រប់គ្នាអង្គការយើងបានរៀបចំកម្មវិធីនេះដោយបានអញ្ជើញវាគ្មិនទី1គឺលោកខឹមវាសនាជាអ្នកតំណាងរាស្ត្រមណ្ឌលព្រៃវែងវាគ្មិនទី2ព្រះតេជគុណឈិតសំណាងគង់នៅវត្តទួលលំពូងហើយព្រះតេជគុណជាប្រធានអង្គការសហប្រជារួមជាតិដើម្បីធ្វើការជជែកពិភាក្សាហើយកម្មវិធីនេះដែរគឺមានផ្ដល់ការអនុញ្ញាតឲ្យវាគ្មិនធ្វើការចោទសួរសំណួរទាក់ទងនឹងចម្ងល់នៃការបកស្រាយរបស់វាគ្មិននីមួយៗដែលយល់ឃើញថាមានភាពខ្វះចន្លោះត្រង់ណានៃការបកស្រាយរបស់វាគ្មិននីមួយៗអាចចោទសួរបន្ថែមទៅលើការបកស្រាយនោះហើយមុននឹងធ្វើការបកស្រាយនេះក្នុងនាមខ្ញុំជាអ្នកសម្របសម្រួលជាដំបូងខ្ញុំប្រកាសណាខ្ញុំសូមផ្ដល់ជូនដល់វាគ្មិនធ្វើការចំណាប់អារម្មណ៍លើប្រធានបទសូមបដិសេធគុណនិមន្តណាសូមចម្រើនពរដល់
អ្នកសម្របសម្រួលកម្មវិធីរបស់អង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍន៍ហើយសូមថ្វាយបង្គំព្រះថេរានុថេរៈចម្រើនពរញាតិញោមពុទ្ធបរិស័ទសប្បុរសជនទាំងអស់ដែលកំពុងស្ដាប់នៅកម្មវិធីជីវិតរស់នៅប្រកបដោយគោលដៅរបស់អង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍន៍កម្មវិធីនេះគឺជាកម្មវិធីដ៏ល្អមួយសម្រាប់សង្គមខ្មែរយើងបច្ចុប្បន្នព្រោះសង្គមខ្មែរយើងបច្ចុប្បន្នសព្វថ្ងៃយើងឃើញថាមានភាពច្របូកច្របល់ក្នុងដំណើរជីវិតនិងក្នុងការប្រកបមុខរបរឬក៏ប្រកបអាជីវកម្មអីផ្សេងៗឬក៏ធ្វើអ្វីសម្រាប់សង្គមក៏ដូចជាប្រទេសជាតិក៏ដូចជាប្រពុទ្ធសាសនាដូច្នេះកម្មវិធីនេះគឺជាកម្មវិធីមួយដែលល្អព្រោះថាយើងត្រូវស្គាល់យើងធ្វើអ្វីមួយយើងត្រូវមានគោលដៅពិតប្រាកដរបស់យើងហើយធ្វើយ៉ាងណាដើម្បីឲ្យគោលដៅនោះបានសម្រេចនិងវាមានអង្គប្រកបជាច្រើនដូច្នេះហើយមុននឹងអាត្មាភាពអធិប្បាយអំពីថាតើយើងធ្វើយ៉ាងណាដើម្បីឲ្យជីវិតឬក៏សង្គមរបស់យើងនឹងវាប្រកបឬក៏សម្រេចនូវគោលដៅដ៏ពិតប្រាកដក៏សូមចម្រើនពរប៉ុណ្ណេះសិនដើម្បីឲ្យវាគ្មិនគឺអាដាមគឹមមិស្នានឹងគាត់បានបកស្រាយបន្តបងខ្ញុំកណ្ដាសូមអរប្រតិជនជាបន្តមកទៀតខ្ញុំសូមជូននាទីនេះទៅលោកគឹមមិស្នាដើម្បីធ្វើការចំណាប់អារម្មណ៍ទៅលើប្រធានបទសូមអញ្ជើញជាបឋមខ្ញុំសូមក្រាបថ្វាយបង្គំព្រះអង្គឈិតសំណាងដែលជាវាគ្មិននៅក្នុងនាទីនេះហើយសូមគោរពបងប្អូនជនរំជាតិមិនអ្នកស្ដាប់ជាទីរាប់អានហើយក៏សូមក្រាបថ្វាយបង្គំព្រះសង្ឃព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលតាមដានស្ដាប់កម្មវិធីនេះជាទីសក្ការៈចំពោះគំនិតរបស់ខ្ញុំផ្ទាល់មនុស្សម្នាក់ម្នាក់ត្រូវតែរស់នៅប្រកបដោយគោលដៅក៏ប៉ុន្តែយើងត្រូវតែទៅជែកអំពីគោលដៅដែលមនុស្សយើងកំណត់យកជាទិសដៅសម្រាប់ជីវិតថាតើគោលដៅបែបណាទើបជាគោលដៅប្រកបទៅដោយសីលធម៌តាមការពិចារណាដោយគតិបណ្ឌិតហើយគោលដៅបែបណាជាគោលដៅអសិលធម៌មនុស្សម្នាក់ម្នាក់ចាំបាច់កើតមកត្រូវតែមានគោលដៅសម្រាប់ជីវិតរបស់ខ្លួនក៏ប៉ុន្តែជាយូរយារណាស់មកហើយយើងពុំសូវបានធ្វើការវែកញែកទៅចែកគ្នាថាតើគោលដៅបែបណាជាគោលដៅប្រកបដោយសិលធម៌ពិតប្រាកដនោះទេខ្ញុំលើកឧទាហរណ៍ថាមនុស្សម្នាក់កើតមកគឺគេប្រុងប្រៀបជាមួយនឹងគោលដៅផ្ទាល់ខ្លួនរបស់គេឧទាហរណ៍ថាគេចង់ធ្វើពេទ្យគេចង់បង្កើតគ្រួសារមួយដែលមានកូន2នាក់3នាក់ជួនកាលអ្នកខ្លះចង់បានកូនប្រុសមុនកូនស្រីមុនកូនប្រុស2កូនស្រី3កូនប្រុសប្រមាណកូនស្រីប្រមាណកូនទី1ធ្វើអ្វីកូនទី2ធ្វើអ្វីកូននេះជាអ្នកចម្រៀងកូននោះជាដុកទ័រខ្ញុំខ្លួនឯងផ្ទាល់ជានឹងចង់ធ្វើជារដ្ឋមន្ត្រីចង់ធ្វើជាតំណាងរាស្ត្រចង់ធ្វើជាពេទ្យជាអីសួរថាតើនោះជាជីវិតប្រកបដោយគោលដៅដែលយើងគួរយកមកតែកគ្នាដែរឬអត់ឬក៏ជីវិតមួយដែលធ្វើប្រយោជន៍សម្រាប់សង្គមទូទៅថាជាជីវិតប្រកបដោយគោលដៅប្រកបដោយសីលធម៌ដែលយើងគួរតែបណ្ដុះបណ្ដាលក្នុងសតិសម្បជញ្ញៈនៃប្រជាប្រដ្ឋយើងយើងនឹងទៅចែកអំពីជីវិតដោយគោលដៅប្រកបដោយសីលធម៌ដែលជាគុណប្រយោជន៍សម្រាប់បុគ្គលគ្រប់រូបគួរធ្វើសម្រាប់មនុស្សជំនាន់ក្រោយឬយ៉ាងណានៅក្នុងការពិភាក្សាបន្តិចទៀតសូមអរគុណសូមអរគុណយើងឃើញថានេះតកតងទៅនឹងប្រធានបទឬក៏ការចំណាប់អារម្មណ៍របស់បដិយគុណក៏ដូចជាលោកខំវាសនាតកតងទៅនឹងជីវិតប្រកបដោយគោលដៅនេះក្នុងនាមខ្ញុំជាអ្នកសម្របសម្រួលមានសំណួរតកតងទៅនឹងបញ្ហានៃជីវិតប្រកបដោយគោលដៅនេះយើងឃើញថានៅក្នុងសង្គមមួយគឺមានប្រជាពលរដ្ឋទាំងអស់នោះជាកោសិកាឬក៏ជាធាតរបស់សង្គម
ហើយនៅក្នុងនោះទៀតដែរគឺយើងមានសង្គមនោះអាចបែងចែកជាល្អិតបំផុតដូចជានៅក្នុងក្រុមគ្រួសារឬក៏នៅក្នុងបណ្ដាសង្គមផ្នែកការងារណាមួយស្ថាប័នឬក៏សហជីពការងារកន្លែងក្រសួងមន្ទីររបស់ស្ថាប័នរដ្ឋរាល់បញ្ហាទាំងអស់នៃដំណើររបស់ប្រជាពលរដ្ឋនៅក្នុងសង្គមនឹងអ្នកទាំងអស់នោះមានកំណត់គោលដៅនៃជីវិតរបស់គាត់រៀងៗខ្លួនប៉ុន្តែខ្ញុំធ្វើការចាប់អារម្មណ៍នៅត្រង់បញ្ហាជីវិតរស់នៅក្នុងសង្គមយើងសពថ្ងៃនេះធម្មតាយើងរស់នៅក្នុងសង្គមមួយយើងត្រូវមានទិសដៅមួយទីមួយយើងអាចគិតថាសម្រាប់បុគ្គលយើងផ្ទាល់ខ្លួនហើយនិងក្រុមគ្រួសារប៉ុន្តែមួយចំណែកទៀតយើងត្រូវតែមានផលប្រយោជន៍ចំពោះសង្គមជាតិតាក់ទងនឹងបញ្ហាទាំងអស់នេះខ្ញុំចង់ឲ្យបដិជនក៏ដូចលោកវិក្មិនធ្វើការបកស្រាយតើមនុស្សគ្រប់រូបក្នុងការរស់នៅក្នុងសង្គមនឹងតើជីវិតប្រកបដោយគោលដៅនោះតើគួរយើងគិតថាជាប្រយោជន៍ចាំបាច់ផ្ទាល់ខ្លួនគេហៅអាចហៅថាបុគ្គលនិយមតាក់ទងគេថាឬក៏សុភាសិតមួយគេថាគំនិតជួនតួបាននេះគិតតែប្រយោជន៍ផ្ទាល់ខ្លួនតើនោះជាទិសដៅនៃជីវិតនៅក្នុងសង្គមឬក៏យ៉ាងណាព្រោះយើងរស់នៅក្នុងសង្គមមួយមានបញ្ហាមួយចំនួនទាក់ទងនឹងបញ្ហាផ្ទាល់ខ្លួនក្រុមគ្រួសារនិងបញ្ហាមួយទៀតនៃដំណើរជីវិតយើងទាក់ទងនឹងក្នុងសង្គមជាដំបូងខ្ញុំសូមជូនទៅលោកខមិស្នាដើម្បីធ្វើការបកស្រាយសូមជឿខ្ញុំសូមគោរពបងប្អូនជនរួមជាតិមិត្តអ្នកស្ដាប់សាជាថ្មីម្ដងទៀតដោយខ្ញុំថ្លែងនៅក្នុងការចំណាប់អារម្មណ៍ទៅលើប្រធានបទខ្ញុំថាមនុស្សម្នាក់ម្នាក់ត្រូវប្រើជីវិតរបស់ខ្លួនប្រកបដោយគោលដៅក៏ប៉ុន្តែអ្វីដែលយើងគួរតែចែកគ្នាថាតើគួរដៅជាប្រយោជន៍ផ្ទាល់ខ្លួនជាគួរដៅប្រកបដោយសីលធម៌ឬក៏ជាគួរដៅប្រកបដោយផលប្រយោជន៍សម្រាប់បុគ្គលដទៃទៀតដែលរស់នៅជាសមាជិកសង្គមជាមួយគ្នាជាគួរដៅប្រកបដោយសីលធម៌ត្រង់ចំណុចនេះយើងត្រូវតែចែកគ្នាថាធម្មតាមនុស្សម្នាក់ម្នាក់ដែលកើតក្នុងសង្គមមនុស្សម្នាក់ម្នាក់មានបញ្ហារបស់ខ្លួនដែលត្រូវដោះស្រាយមានចំណង់របស់ខ្លួនដែលត្រូវបំពេញក៏ប៉ុន្តែបុគ្គលដែលមានការអប់រំខ្ពស់ដែលមានការត្រិះរិះពិចារណាមានព្រះពុទ្ធព្រះបរមគ្រូនៃយើងជាឧទាហរណ៍គឺថាព្រះពុទ្ធព្រះបរមគ្រូនៃយើងបានបូជាទាំងកម្លាំងកាយចិត្តពេញមួយជីវិតរបស់ព្រះអង្គក្នុងការសម្រេចទិសដៅសម្រាប់បុគ្គលដទៃដែលរស់នៅក្នុងសង្គមសួរថាហេតុអ្វីបានជាព្រះពុទ្ធទៅជាលះបង់ខ្លួនប្រាណដើម្បីជីវិតអ្នកដទៃពីព្រោះព្រះពុទ្ធបានពិចារណាប្រកបដោយគតិបណ្ឌិតប្រកបដោយបញ្ញាញាណឃើញថាជីវិតគឺពុំមានអ្វីជាសំខាន់ជាតម្លៃពិតសម្រាប់ជីវិតទេបើបុគ្គលម្នាក់ម្នាក់ដែលមិនស្គាល់ជីវិតហើយបង្កើតបញ្ហាសម្រាប់ជីវិតខ្លួនមិនឈប់ឈរបង្កើតសេចក្តីត្រូវការសម្រាប់បុគ្គលខ្លួនមិនស្វាងរហូតឲ្យបុគ្គលនោះជាប់ក្នុងសំណាញ់នៃបញ្ហាដែលខ្លួនបានបង្កើតឡើងដោះស្រាយតាំងពីក្មេងដឹងក្តីរហូតទៅដល់ចាស់ស្លាប់ពុំបានធ្វើអ្វីសម្រាប់ជាប្រយោជន៍សម្រាប់សង្គមទេបើតាមការពិចារណាតាមគន្លងរបស់ព្រះពុទ្ធគឺថាជាជីវិតប្រកបដោយអត្ថន័យជីវិតអត្ថន័យក៏ប៉ុន្តែហេតុអ្វីបានជាជីវិតនឹងវាទៅជាមានន័យសម្រាប់បុគ្គលភាគច្រើននៅក្នុងសង្គមពីព្រោះប្រជាជនបានផ្ទុកនៅគំរូបែបនឹងថាជាគំរូជីវិតមានន័យរហូតដល់អ្នកខ្លះថាមិនទាំងគិតអីផងគិតតែពីរស់នៅធ្វើម៉េចឲ្យបានសុបាយតាមអបាយមុខទាំងឡាយគឺស្រីស្រាអញ្ចឹងទៅឋានៈបុណ្យស័ក្តិការប៉ែងជើងគ្នាការកັບចាក់ទៀមទាយកមកជាប្រយោជន៍ផ្ទាល់ខ្លួនគឺជាជីវិតប្រកបដោយន័យទៅទៀតឃើញបុគ្គលផ្សេងៗដែលជាបុគ្គលកើតមានដោយកម្រដែលលះបង់ខ្លួនប្រាណលះបង់ទ្រព្យសម្បត្តិលះបង់តួនាទីលះបង់ពេលវេលាលះបង់លុយកាក់លះបង់កម្លាំងចិត្តកម្លាំងកាយសម្រាប់សង្គម
ទៅជាជនភៀសច្រើននោះចោទថាទៅជាមនុស្សភ្លើបើសិនជាអញវិញអញមិនធ្វើអញ្ចឹងបើមានក្រុមគ្រួសារអញក៏អញមិនឲ្យធ្វើអញ្ចឹងបើមានឪពុកម្ដាយអញក៏អញមិនគោរពដែរព្រោះគាត់គ្មានបានគិតដល់កូនដល់ចៅគាត់គ្មានបានគិតដល់ប្រយោជន៍ក្រុមគ្រួសារពីព្រោះអីពីព្រោះ data ពីព្រោះទិន្នន័យដែលផ្ទុកជាគំរូផ្ទៀងផ្ទាត់ដែលជាប់ក្នុងសាច់ខួរក្បាលរបស់គាត់នោះគាត់យល់ថាអញ្ចឹងវាមិនត្រឹមត្រូវក៏ប៉ុន្តែសម្រាប់បុគ្គលដែលពិចារណាត្រេះរិះជារឿយៗធ្វើឲ្យខួរក្បាលវិចារណញ្ញាណនឹងប្រកបទៅដោយគតិបណ្ឌិតគិតឃើញថាជីវិតបែបនោះជាជីវិតដែលរួមរិតជីវិតវិលវល់ក្នុងវដ្តសង្សារដោយគ្មានទិសដៅពិតប្រាកដដែលជាទិសដៅប្រកបដោយសីលធម៌សួរថាបើសិនណាជាជីវិតទាំងអស់ត្រូវតែប្រាថ្នានៅទិសដៅខ្ពស់មួយដែលជាផលប្រយោជន៍សម្រាប់មនុស្សទូទៅសួរថាតើបុគ្គលគ្រប់រូបនៅក្នុងសង្គមនឹងអាចធ្វើបានឬទេពីព្រោះថាមានបុគ្គលខ្លះជាកសិករមានបុគ្គលខ្លះជាអ្នកកាត់ដេរបុគ្គលខ្លះជាកម្មករសំណង់បុគ្គលខ្លះជាគ្រូពេទ្យសួរថាតើជីវិតប្រកបដោយគួរដៅបុគ្គលទាំងអស់នោះអាចធ្វើបានទេខ្ញុំលើកឧទាហរណ៍ថាបើសិនណាជាយើងជាកសិករយើងរស់នៅជីវិតប្រកបដោយគួរដៅមានន័យថាយើងរកឃើញបានជាគួរដៅដែលប្រកបដោយសីលធម៌គឺថាយើងត្រូវស្រមៃក្នុងចិត្តយើងថាយើងគឺជាបុគ្គលដែលផលិតនៅផលិតផលទាំងឡាយគឺផលិតផលកសិកម្មសម្រាប់មនុស្សលោកយើងមានមោទនភាពដែលយើងបានផលិតនៅគ្រាប់ធញ្ញជាតិទាំងឡាយទៅចិញ្ចឹមមនុស្សលោកដោយគំនិតបែបនឹងហើយកពុះសណៈដែលខ្លួនបានធ្វើប្រយោជន៍សម្រាប់សង្គមនឹងហើយវាហួសអាពីរឿងលុយណាហួសពីរឿងបុគ្គលផ្ទាល់ខ្លួនរបស់យើងដូច្នេះពេលណាយើងដឹងខ្លួនថាយើងមានមោទនភាពជាអ្នកផលិតជាអ្នកចិញ្ចឹមសង្គមទាំងមូលឬក៏រួមចំណែកចិញ្ចឹមសង្គមយើងនឹងមិនអាចប្រើជីគីមីយើងមិនអាចធ្វើអ្វីបំផ្លាញគុណភាពនៃផលិតផលដែលធ្វើឲ្យខូចសុខភាពរបស់អ្នកដទៃឧទាហរណ៍អញ្ចឹងនឹងគឺជាជីវិតប្រកបដោយគោលដៅដែលប្រជាពលរដ្ឋសាមញ្ញជាកសិករជាអ្នកផលិតនៅក្របធនជាតិហ្នឹងគាត់អាចធ្វើក្នុងទិសដៅដែលគាត់ជាកសិករបានឧទាហរណ៍ថាជាជាងសំណង់មួយទៅចុះសួរថាគាត់អាចរស់នៅប្រកបដោយគោលដៅបានអត់បើសិនណាជាគាត់ជាបុគ្គលមួយដែលរស់នៅប្រកបដោយគោលដៅគាត់ត្រូវមានមោទនភាពថាគាត់ជាជាងសំណង់ដែលបានធ្វើផ្ទះសម្បែងជូនមនុស្សលោកទាំងឡាយជ្រកក្រោមជ្រកឲ្យមានសេចក្តីសុខដល់ពេលអញ្ចឹងពេលដែលគាត់ធ្វើគាត់មានមោទនភាពក្នុងការផ្ទៀងផ្ទាត់ស៊ីម៉ងផ្ទៀងផ្ទាត់ឥដ្ឋការ៉ូរបស់គាត់រៀបឲ្យស្អាតដើម្បីជាជំរកដល់មនុស្សដទៃពេលដែលគាត់សម្រានលក់ទៅពេលដែលគាត់ដេកទៅគាត់គិតទៅគាត់អញ្ញឹមខ្លួនឯងថាខ្លួនមានជីវិតប្រកបដោយគោលដៅថាបាត់តែខ្លួនធ្វើដើម្បីលុយមែនក៏ប៉ុន្តែលុយពុំមែនជាគោលដៅចុងក្រោយទេគឺថាខ្លួនបានរួមចំណែកកសាងសង្គមអារបៀបនឹងគឺយើងបណ្ដោះឲ្យកើតមានចំពោះប្រជាប្រដ្ឋទូទៅដូចជាអ្នកប្រលុតអគីភ័យក៏ថាគាត់ខ្លួននៅគាត់បានប្រលុតអគីភ័យជួយប្រជាប្រដ្ឋជួយអីអញ្ចឹងយើងបណ្ដោះសន្តានអញ្ចឹងជូនប្រជាប្រដ្ឋវិញពេលនោះគឺជាជីវិតប្រកបដោយគោលដៅហើយប្រកបដោយគោលដៅដែលយើងកំណត់តាមគតិបណ្ឌិតថាជាជីវិតប្រកបដោយគោលដៅដែលប្រកបទៅដោយសីលធម៌ចំពោះអ្នកនយោបាយយើងទៀងទាត់មើលក៏ដូចគ្នាបើអ្នកនយោបាយយកអំណាចជាទិសដៅចុងក្រោយពុំមែនគំនិតទស្សនៈវិស័យសម្រាប់សង្គមសម្រាប់ប្រជាពលរដ្ឋជាទិសដៅចុងក្រោយទេគឺថាគេធ្វើគ្រប់បែបយ៉ាងដើម្បីឲ្យបានអំណាចគេធ្វើតាមពុតបុតកលិចកលុចគេធ្វើតាមរូបភាពដែលឲ្យអ្នកដែលចូលរួមនឹងមិនចាំបាច់ជាបុគ្គលដែលមានគុណសម្បត្តិក្នុងការកសាងសង្គមទៅទេគេអត់ខ្វល់អីទាំងអស់គឺគេថាធ្វើម៉េចឲ្យតែបុគ្គលនឹងអាចរកអំណាចឲ្យគេបានគ្រាន់តែចេញលុយចេញកាក់មកឬក៏ចេញកម្លាំងដល់រកស្លឹកឆ្នោតមកទោះបីបុគ្គលនោះគ្មានគុណធម៌ក៏ដោយឲ្យតែបុគ្គលនោះរកស្លឹកឆ្នោតមកព្រោះទិសដៅរបស់គេគឺឈ្នះឆ្នោតអំណាចនៅត្រឹមនឹង
ញ្ចឹងប្រជាប្រដ្ឋនឹងសង្កេតមើលឃើញថាបើសិនណាជាបុគ្គលដែលជាមេបៈនឹងមួយមួយដែលគាត់ជាអ្នកចាត់ចែងអ្នកតំណាងរាស្ត្រឲ្យឈរនឹងគាត់ជាមនុស្សដែលមានគោលដៅសម្រាប់មនុស្សដទៃទៀតគឺគាត់បានត្រៀមលក្ខណៈទាំងអស់នឹងគាត់អប់រំសិលធម៌អ្នកដែលចូលរួមជាមួយគាត់ពីព្រោះក្នុងសង្គមសពថ្ងៃនឹងសិលធម៌ធ្លាក់ចុះគាត់ត្រូវមើលឃើញថាគាត់ត្រូវទៅជំនួសមនុស្សដែលកំពុងតែកាន់ការងារដូច្នេះគាត់ត្រូវអប់រំសិលធម៌អប់រំបច្ចេកទេសបើសិនណាជាបុគ្គលដែលគ្រាន់តែដើររកសិលឆ្នោតប៉ុន្តែជាបុគ្គលដែលខ្វះសិលធម៌បុគ្គលដែលខ្វះសមត្ថភាពគាត់អាចយកប៉ុន្តែសពថ្ងៃគាត់កំណត់រឿងជ័យជំនះនឹងជារឿងទី1ត្មងប្រជាប្រដ្ឋគាត់អត់បានសង្កេតមើលបើសិនណាជាប្រជាប្រដ្ឋគាត់ចេះសង្កេតមើលពេលគាត់សង្កេតមើលឃើញហើយគាត់ជាមនុស្សដែលស្រឡាញ់ជីវិតប្រកបដោយគោលដៅដែលមានសិលធម៌គាត់នឹងមិនគ្រប់គ្រងបុគ្គលបែបនេះទេហើយពេលនោះសង្គមណាវានឹងបាត់ទាំងអស់បុគ្គលដែលរស់នៅតាមរបៀបរកតែប្រយោជន៍ផ្ទាល់ខ្លួនជាពិសេសគឺអ្នកនយោបាយពីព្រោះថាជាជីវិតដែលជាអតិពលបំផុតទៅលើជីវិតរស់នៅរបស់ប្រជាប្រដ្ឋខ្ញុំសូមទុកឱកាសនេះជូនបដិគុណបន្តទៅទៀតសូមអរគុណសូមអរគុណការបកស្រាយរបស់លោកហើយសំណួរនេះដែរខ្ញុំសូមប្រគិនទៅបដិគុណតែមុននេះខ្ញុំសូមរំលឹកនៅសំណួររបស់ខ្ញុំប្រកាសណាជាថ្មីម្ដងទៀតខ្ញុំគឺឃើញថាតទៅនឹងជីវិតប្រកបរស់នៅប្រកបដោយគោលដៅនេះធម្មតានៅក្នុងសង្គមមួយយើងមានថាមនុស្សទាំងអស់ហ្នឹងជាកោសិកានៃសង្គមហើយក្នុងនោះមានក្រុមគ្រួសារឬក៏ជាស្ថាប័នសហគ្រាសឬក៏ជាសហជីពស្ថាប័នក្រសួងមន្ទីរនានាដែលមនុស្សទាំងអស់នោះត្រូវធ្វើប៉ុន្តែមនុស្សជាច្រើនគេតែងតែគិតថាជីវិតប្រកបដោយគោលដៅបានន័យថាគេគិតអ្វីដែលជាផលប្រយោជន៍របស់គេផ្ទាល់ខ្លួនមុនដំបូងដូចជាគិតផលប្រយោជន៍ក្រុមគ្រួសាររបស់គេជាមុនព្រោះគេគិតថាការដែលជួយខ្លួនឯងមុនហើយអាចនឹងទៅជួយគេបានទៀតព្រោះនេះជាកត្តាដែលសំខាន់ទាក់ទងនឹងជីវិតនៃការរស់នៅក្នុងសង្គមសពថ្ងៃនឹងដែលឃើញមនុស្សជាច្រើនតែតែងតែគិតទៅលើលក្ខណៈនេះជាដំបូងតើបញ្ហាទាំងអស់នឹងតើយើងរស់នៅក្នុងសង្គមមួយបើយើងគិតបែបហ្នឹងតើអាចឲ្យជាតិរបស់យើងមានការអភិវឌ្ឍរីកចម្រើនទៅបានដែរទេណាសូមលើកដៃគុណមុនបាទសូមចម្រើនពរតើតាជាថ្មីចំណុចត្រង់នេះគឺជាចំណុចសំខាន់សម្រាប់សង្គមខ្មែរយើងបច្ចុប្បន្នដោយអាយដាមកឹមវិស្នាលោកបានអធិប្បាយឲ្យអំពីបញ្ហាសង្គមដូចជាយើងប្រកបអាជីពអ្វីមួយចឹងដើម្បីឲ្យសម្រេចគោលដៅត្រូវយើងធ្វើបែបមួយខ្លះមានសិលធម៌មានគុណធម៌អីចឹងទៅបងពីដូចជាយើងកសាងអគារឬក៏ធ្វើស្រែអញ្ចឹងដើម្បីឲ្យបានផលតែយើងធ្វើឲ្យម៉េចប៉ុន្តែបើយើងគ្មានគោលដៅច្បាស់លាស់វាអាចយើងដាក់ជាតិគីមីដាក់អីដើម្បីធ្វើឲ្យទៅបានផលប៉ុន្តែអត់គិតពីផលប្រយោជន៍ដែលអ្នកបរិភោគបានទទួលទេអានឹងគឺវាខុសគោលដៅមួយប៉ុន្តែបើយើងនិយាយអំពីសង្គមរបស់យើងយើងគោលដៅរបស់យើងដែលប្រកបទៅដោយប្រយោជន៍ហ្នឹងតាមពិតដូចដែលខាងអ្នកសម្រាប់សម្រួលបាននិយាយគឺតើតើឲ្យបានប្រយោជន៍ផ្ទាល់ខ្លួនហើយបានទៅជួយអ្នកដទៃអានឹងពេលគេហៅថាដែងជួយសង្គមជួយអីហ្នឹងវាជាការមួយដែលយើងយល់ច្រឡំទេតាមពិតទៅការដែលកសាងអ្វីមួយឲ្យដល់ទិសដៅគោលដៅហ្នឹងវាមិនមែនថាទោះតែយើងធ្វើឲ្យខ្លួនយើងនឹងរីកចម្រើនធ្វើឲ្យខ្លួនយើងនឹងមានបានហើយកូនចៅរបស់យើងមានផ្ទះសម្បែងមានឡានហើយចាំទៅជួយសង្គមទេអានឹងគឺជាការយល់មួយយល់ខុសដោយពពុទ្ធលោកសំដែងថាអត្តាអត្តនោនេថោខ្លួនទីពឹងខ្លួននឹងមិនមែនថាឲ្យខ្លួននឹងរស់នៅប្រកបតែខ្លួនឯងទេប៉ុន្តែត្រូវសហគមជាមួយនឹងប្រជាជនសហការគ្នាជាមួយនឹងអ្នកដទៃដើម្បីកសាងឲ្យដល់ទិសដៅអាត្មាលើកឧទាហរណ៍អំពីធ្វើយ៉ាងណាដល់ខ្ញុំកណ្ដាលសូមកាត់សង្ឃិការបស់ដៃគុណតិចតកតងនៅនឹងធររបស់ព្រះពុទ្ធតកតងរឿងអត្តាហេអត្តនានេថោនេះតាមដែលខ្ញុំកណ្ដាលយល់រឿងអត្តាហេអត្តនានេថោនេះដែលបងប្អូនពុទ្ធបរិស័ទយើងមួយចំនួននេះដែលជាសាសនិកជនកាន់ពុទ្ធសាសនានឹងយល់ថាធ្វើអ្វីដើម្បីគិតតែប្រយោជន៍ខ្លួនឯងមុន
តាមពិតក្នុងគោលការណ៍នៃព្រះធម៌អត្តាហេអត្តនានេថោនេះតាមដែលខ្ញុំប្រកាសណាយល់គឺថារាល់បញ្ហាអ្វីៗទាំងអស់គឺតាក់ទងពីខ្លួនយើងមុនដែលប្រពុតបានគឺរៀនការអប់រំឲ្យស្គាល់ពីអញ្ញនៃការបដិបត្តិនិងប្រតិបត្តិនៃសកម្មភាពរបស់ខ្លួនអំពើកម្មរបស់ខ្លួនដូចជាមនោកម្មវាចាកម្មទាំងអស់ហ្នឹងទៅតាមខ្លួនយើងនឹងឲ្យបានស្គាល់ច្បាស់គឺសំខាន់គឺយើងស្គាល់ខ្លួនយើងឧទាហរណ៍ថាការដែលរៀនសូត្រពូកែយើងចាំបាច់យើងត្រូវដឹងថាយើងប្រកបដោយការរៀនសូត្របែបម៉េចវិធីនៃការរៀនសូត្រដើម្បីឲ្យពូកែវាយ៉ាងម៉េចអានេះដែលខ្ញុំកណាយល់ឃើញតកតោនឹងអត្តាហេអត្តនានេថោនេះគឺអញ្ចឹងគឺមិនអាចអ្នកណាឧទាហរណ៍ការរៀនសូត្រមិនអាចគេយកថាសិភៅមួយក្បាលទៅដែលមានចំណេះចង់ចេះទាំងអស់យកទៅដាក់ចូលបានទេគឺត្រូវយល់វិបញ្ហានឹងត្រង់ហ្នឹងគឺប្រពុតគ្លោកគាត់តែចង់ឲ្យយើងស្គាល់អំពីខ្លួនយើងមុននឹងយើងធ្វើអ្វីមួយដូច្នេះហើយនៅក្នុងសង្គមរបស់យើងហ្នឹងដូចដែលបាននិយាយមនុស្សគឺជាកោសិកាសង្គមហើយមនុស្សគ្រប់រូបមិនថាកម្មករមិនថាអ្នកធ្វើស្រែមិនថាអ្នកដឹកនាំប្រទេសឬក៏អ្នកប្រកបអាជីវកម្មក្រុមហ៊ុនរោងចក្រអីទេត្រូវមានគោលដៅរបស់ខ្លួនហើយគោលដៅហ្នឹងមិនមែនគោលដៅដើម្បីតែប្រយោជន៍ផ្ទាល់ខ្លួនរបស់យើងទេប្រសិនបើយើងធ្វើដើម្បីតែផលប្រយោជន៍ផ្ទាល់ខ្លួនរបស់យើងគេមិនហៅថាគោលដៅទេពាក្យថាគោលដៅមួយគឺដើម្បីប្រយោជន៍សង្គមដូចជាប្រពុតលោកធ្វើលោកកសាងអប់រំពុទ្ធបរិស័ទក៏ដើម្បីគោលដៅមួយឲ្យពុទ្ធបរិស័ទឲ្យអីហ្នឹងរួចផុតអំពីទុក្ខអំពីបញ្ហាកើតឡើងក្នុងសង្គមក្នុងពេលបច្ចុប្បន្នអញ្ចឹងតែអាត្មាឧទលើកឧទាហរណ៍មួយឥឡូវបើសិនជាយើងធ្វើអ្វីមួយមិនបាច់និយាយដល់អ្វីធ្ងន់ដល់ការដឹកនាំប្រទេសឬអ្វីទេឧទាហរណ៍ថាឥឡូវយើងដាំស្វាយដាំស្វាយយើងចង់បានផ្លែស្វាយក៏ដើម្បីចង់បានផ្លែស្វាយយកមកបរិភោគឬយកទៅលក់អញ្ចឹងតែប៉ុន្តែដើម្បីឲ្យវាមានសម្រេចនៅគោលដៅនៃការដាំស្វាយនេះយើងត្រូវប្រកបទៅដោយការដាក់ជីបើដាក់ជីហ្នឹងគឺដាក់ជីរបៀបម៉េចបើសិនបើយើងចង់បានលទ្ធផលយកទៅលក់អញ្ចឹងទៅយើងត្រូវគិតអំពីសុខភាពនៃអ្នកបរិភោគបាទអានឹងយើងត្រូវមានសិលធម៌ក្នុងការដាំស្វាយមិនមែនថាយើងដាំដើម្បីទៅយកទៅលក់ហើយអត់គិតអំពីសុខភាពអំគិតអំពីបរិស្ថាននៃសង្គមនេះកាលណាយើងធ្វើអញ្ចឹងមានន័យថាយើងធ្វើខុសគោលដៅបើស្អីយើងធ្វើតាមគោលដៅត្រូវមានឧត្តមគតិត្រូវមានសិលធម៌ត្រូវមានមនសិការច្បាស់លាស់ថាយើងធ្វើដើម្បីផលប្រយោជន៍យើងផងហើយនិងសង្គមផងអានឹងបានគេហៅថាសម្រាប់គោលដៅគឺយើងមិនធ្វើដើម្បីផ្ទាល់ខ្លួនហើយទៅបំផ្លាញអ្នកដទៃមានន័យថាយើងរស់ប្រកបដោយសេចក្តីសុខប៉ុន្តែដេកលើកំណត់ទុករបស់អ្នកដទៃអានឹងមិនអាចដល់គោលដៅបានទេដូច្នេះសង្គមយើងត្រូវទៀមទីឲ្យបានច្បាស់លាស់នៅចំណុចខាងហ្នឹងគឺថាគ្រប់ស្ថាប័នគ្រប់ប្រជាជនគ្រប់ស្ទួបបណ្ដាទាំងអស់ត្រូវមានគោលដៅច្បាស់លាស់របស់ខ្លួនហើយត្រូវសិក្សាអំពីការរស់នៅរបស់សង្គមឬការដឹកនាំរបស់សង្គមហ្នឹងតើវាប្រកបដោយគោលដៅពិតប្រកបទេអត់ព្រោះអានឹងដំណឹងបើពុទ្ធសាសនាព្រះអង្គលោកធ្វើគ្រប់បែបយ៉ាងដើម្បីប្រជាជនទូទៅក្នុងពិភពលោកនឹងទទួលបាននូវសេចក្តីសុខពិតប្រកបព្រោះលោកមិនបានទៅឃោសនាឲ្យអ្នកទាំងអស់នឹងធ្វើតាមព្រះអង្គប៉ុន្តែនៅទីបំផុតអាទិសដៅនឹងវាដល់នៅក្នុងពុទ្ធសាសនាគឺដឹកនាំពុទ្ធបរិស័ទគ្រប់បែបយ៉ាងនឹងគឺពន្យល់ធ្វើយ៉ាងណាឲ្យទិសដៅរបស់គាត់គោលដៅរបស់គាត់នឹងបានសម្រេចពិតប្រកបមិនមែនដើម្បីបោកប្រាស់មិនមែនដើម្បីឆោបបោកឲ្យជឿខ្លួនហើយស្បតែទីបំផុតគឺប្រមូលអំណាចរបស់ខ្លួននឹងក្តោបក្នុងខ្លួនអានឹងក៏ជារឿងមួយដែលมันត្រឹមត្រូវហើយខុសក្នុងទំនៀមទម្លាប់ខ្មែរយើងក៏ដូចជាប្រពុទ្ធសាសនាផងដែរព្រោះអានឹងស្មើចម្រើនពរខ្លីខ្លីទៅអំពីគោលដៅនៃជីវិតរបស់យើងបងខ្ញុំកណាសូមអបដិជគុណនេះតកតងទៅនឹងដំណើរនៃជីវិតប្រកបដោយគោលដៅនេះក្នុងនាមខ្ញុំជាអ្នកសម្របសម្រួលសូមធ្វើការចំណាប់អារម្មណ៍ទៅនឹងដំណើរនៃជីវិតដែលប្រកបដោយគោលដៅខ្លះខ្លះហើយនឹងការបកស្រាយរបស់បដិយគុណក៏ដូចជាលោកខំវិស្នា
ខ្ញុំឃើញបានកត់សម្គាល់នៅត្រង់ចំណុចមួយដែលបដិជគុណមានសង្កេតថាការជីវិតដែលប្រកបដោយគោលដៅឧទាហរណ៍បដិជគុណថាបើយើងដាំដើមស្វាយទិសដៅរបស់យើងគឺចង់បានផលប្រយោជន៍ពីដើមស្វាយហ្នឹងគឺយើងបានផ្លែស្វាយអាចយកទៅលក់ប៉ុន្តែការដែលជីវិតយើងប្រកបដោយគោលដៅក្នុងការដាំដើមស្វាយហ្នឹងយើងត្រូវគិតថាអាផលប្រយោជន៍ផ្លែស្វាយដែលយើងយកទៅលក់ហ្នឹងជៀសវាងកុំឲ្យប៉ះពាល់ដល់សុខភាពរបស់អ្នកដទៃដែលបានទទួលផ្លែស្វាយពីយើងដែលយើងដាំទៅហ្នឹងចំណុចត្រង់ហ្នឹងគឺជាចំណុចសំខាន់មួយដែរដែលយើងបានលើកយ៉ាងគឺបច្ចុប្បន្នយើងសង្គមយើងទាំងមូលហ្នឹងយើងតែងតែគិតថាដាំដាំស្វាយដើម្បីបានផ្លែស្វាយណាអានេះគឺដៃរបស់គេមួយចំនួនឬក៏សង្គមឬអ្នកដែលធ្វើការបច្ចុប្បន្នហ្នឹងគេគិតអញ្ចឹងប៉ុន្តែគោលដៅពិតប្រាកដមិនមែននៅកន្លែងផ្លែស្វាយទេគោលដៅពិតប្រាកដគឺដាំដាំស្វាយបានផ្លែស្វាយហើយប៉ុន្តែគោលដៅពិតប្រាកដគឺអ្នកដែលបរិភោគផ្លែស្វាយហើយមានសុខភាពហើយការដាំដាំស្វាយមិនឲ្យខូចបរិស្ថានសង្គមទៀតនេះគឺគោលដៅគឺមិនដាក់ជាតិគីមីណាឬក៏យកស្អីមកដាក់ដើម្បីបើថ្មស្អុយអីឬក៏បាញ់ថ្នាំឥឡូវផ្លែស្វាយ5ខែយើងបានផ្លែហ្នឹងមិនមែនជាគោលដៅទេប៉ុន្តែគោលដៅចង់ចាប់អារម្មណ៍ត្រង់ហ្នឹងព្រោះយើងឃើញថាផលិតផលដែលចេញខាងតាមការបកស្រាយរបស់បដិជនក៏ដូចជាលោកខំវាសនាយើងឃើញថាតាក់ទងនឹងការប្រើសារជាតិគីមីជាច្រើនគេថាដូចលើកឧទាហរណ៍ដូចជាម្រះដែលថាបេះពីដើមយកមកគឺមានផ្លែតូចទេតែគ្រាន់យកមកទុកតាមយប់ដាក់ឆ្នាំដាក់អីទៅស្អែកឡើងធំហ្មងប៉ុននឹងកពួនដៃអញ្ចឹងនេះតកតងនឹងដែលយើងឃើញហើយថាការប្រកបដោយជីវិតបែបហ្នឹងហើយគឺជាការប្រកបនៃទង្វើរបស់ខ្លួនដោយអសិលធម៌ព្រោះទិសដៅរបស់គាត់គាត់ចង់បានទទួលផលប្រយោជន៍គឺចង់បានឲ្យឃើញម្រះហ្នឹងឲ្យធំហ្នឹងងាយស្រួលលក់ប៉ុន្តែផលដែលជះមួយទៀតដោយសារទទួលបែបហ្នឹងគឺប៉ះពាល់ដល់អ្នកដទៃត្រង់ហ្នឹងហើយដែលខ្ញុំកណាចង់ថាឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់នឹងដែលបង្កដែលធ្វើនៃសកម្មភាពរបស់ខ្លួនរៀងៗខ្លួននឹងជៀសវាងនឹងការប្រើអំពើទាំងអស់នឹងឧទាហរណ៍យើងឃើញចំណុចមួយទៀតដែលខ្ញុំកណារអាសាសង្កេតដែរគឺអ្នករោគស៊ីបើយើងនិយាយពីការរោគស៊ីនេះវត្ថុរាវវល់ជាលីតនឹងគឺថាកេងផលប្រយោជន៍គឺកេងលីតឧទាហរណ៍ថាសាំងមួយដង30លីតនឹងគឺលក់អត់បាន30លីតទេតា27 28លីតទេហើយនិយាយថា30លីតដែរបើវាស់ម៉ែត្រកេងទឹកកេងផឹងបើថ្លឹងគីឡូកេងខាំនេះជាការមួយដែលសិលធម៌នៃដំណើរជីវិតដែលថាយើងដែលថាជីវិតមួយគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនมันបានគិតពីគោលដៅនៃជីវិតដែលយើងរស់នៅក្នុងសង្គមហើយចំណុចមួយទៀតដែលតកតើនឹងការបកស្រាយរបស់លោកខំវាសនាខ្ញុំក៏ចង់លើកជាសំណួរនឹងបន្ថែមឲ្យលោកធ្វើការបកស្រាយបន្ថែមទៀតថាតើក្នុងតម្លៃនៃជីវិតមនុស្សម្នាក់ម្នាក់ដែលរស់នៅក្នុងសង្គមមួយដែលលោកបាននិយាយថាគួរឲ្យមានតម្លៃនៃជីវិតពិតតើលោកអាចបញ្ជាក់ថាតើតម្លៃនៃជីវិតពិតនៅក្នុងសង្គមនោះវាតម្លៃយ៉ាងណាព្រោះយើងឃើញថាមនុស្សយើងសពថ្ងៃម្នាក់ម្នាក់រស់នៅគេគិតថាគេមានតម្លៃនៃជីវិតរបស់គេឧទាហរណ៍ការរស់នៅរបស់គេនោះគេបានបន់ស័កបានតំណែងដូចលោកអញ្ចឹងបានជាអ្នកតំណាងរាជឬក៏បានក៏ថាបុគ្គលខ្លះផ្សេងទៀតបានជារដ្ឋមន្ត្រីប្រធាននាយកដ្ឋានស្អីផ្សេងផ្សេងអញ្ចឹងគេថានោះជាជីវិតមួយមានតម្លៃរបស់គេហើយជាតម្លៃពិតរបស់ជីវិតទេអញ្ចឹងសំលោកថាតើតម្លៃពិតនៃជីវិតមនុស្សបើតាមពុទ្ធយើងឃើញថាពុទ្ធបានរក្សាឲ្យបន្សល់ទុកនៅឲ្យមនុស្សជំនាន់ក្រោយអាចប្រតិបត្តិទៅតាមដោយពុទ្ធបានត្រាស់ដឹងនៃព្រះធម៌84,000ព្រះធម៌មកខាន់ហើយយើងឃើញអិសរជនអ្នកនយោបាយយើងទៀតដូចជាប្រវត្តិសាស្ត្រខ្មែរយើងដូចជាលោកតាឃ្លាំងមឿងហ្នឹងសិតជាតម្លៃនៃជីវិតមួយអញ្ចឹងសូមឲ្យលោកជួយបញ្ជាក់តម្លៃពិតនៃជីវិតហ្នឹងតើវាមាននៅត្រង់ណាទៀតក្រៅពីទាំងអស់ហ្នឹងដែលខ្ញុំបានបញ្ជាក់ហ្នឹងចេះអាត្មាសូមបន្ថែមទៅហ្នឹងបន្តិចដែរដោយសារអាដាមព្រំវាសនាជាអ្នកតំណាងរាជអញ្ចឹងសួរបដ ாய் ដល់ពេលហ្នឹងមានឱកាសហើយឧទាហរណ៍ថាឥឡូវអាដាមជាបុគ្គលម្នាក់
ពីមុនមកមិនជាម្ដងនេះគឺជាបុគ្គលទូទៅធម្មតាប៉ុន្តែនៅពេលដែលមានចិត្តចង់មកធ្វើជាអ្នកតំណាងរាស្ត្រជាអ្នកនយោបាយហ្នឹងតើមកដើម្បីតំណាងប្រជារាស្ត្រគឺឬមួយក៏ដើម្បីអំណាចយកទៅប្រើផលប្រយោជន៍អីដើម្បីបើកក្រុមហ៊ុនឬបើកអីអញ្ចឹងឬជាវិមិច្ឆ័យអាហ្នឹងក៏ជីវិតមួយដែរអញ្ចឹងអាត្មាចង់ដឹងត្រង់ហ្នឹងយកហោជាតំណាងយកជាហោតំណាងរាស្ត្រដាក់ផ្លាកឡានដើម្បីរកស៊ីអ្វីមួយដើម្បីកំញាំកំហែងទៅពលអីឬយើងណាឬទូដល់ក្នុងសង្គមយើងប្រហែលជាមានច្រើនតាក់ទងនឹងលក្ខណៈបែបហ្នឹងហើយជាជីវិតមួយដែលប្រកបដោយគោលដៅពណ៌សិនយកអាដាមគិតថាដើម្បីបានផ្លាកហ្នឹងយកទៅរកស៊ីអាហ្នឹងអាដាមគួរទៅលៀលែងថ្ងៃហ្នឹងបណ្ដោយទៅគោលដៅប៉ុណ្្នឹងហ្នឹងអាបើយើងចំបណ្ដោយបាទលោកបងប្អូនលោកចេញបកស្រាយសូមគោរពបងប្អូនជនរំជាតិមិត្តអ្នកស្ដាប់សាជាថ្មីម្ដងទៀតខ្ញុំដោយសារខ្ញុំមានការពិចារណាត្រេះរិះច្រើនពួកខ្ញុំកាលតាំងពីតូចមកដូចខ្ញុំធ្លាប់បាននិយាយថាសេចក្តីក្រលំបាកដែលមាននៅក្នុងគ្រួសារខ្ញុំពួកខ្ញុំកំព្រាឪពុកតាំងពីខ្ញុំអាយុ6ឆ្នាំហើយម្ដាយខ្ញុំនឹងគាត់តាំងចិត្តថាគាត់នឹងមិនយកប្តីទៀតទេធ្វើជាស្រីមេម៉ាយអញ្ចឹងបានខ្ញុំថាម្ដាយខ្ញុំសម្រាប់ខ្ញុំជាស្រីគំរូអញ្ចឹងមិនអាសេចក្តីលំបាកការពិចារណាហ្នឹងព្រោះម៉ែខ្ញុំក៏កូនគាត់កូនទី2ដល់ពេលអញ្ចឹងខ្ញុំក្នុងចំណោមបងប្អូនជីដូនមួយខ្ញុំនឹងកូនបងគេក្នុងគ្រួសារក្នុងចំណោមបងប្អូនចដូនមួយហ្នឹងខ្ញុំបងគេបើអញ្ចឹងខ្ញុំមានទុកលំបាកច្រើនដោយសារការគ្រប់គ្រងថែរកសាប្អូនអាសេចក្តីលំបាកហ្នឹងធ្វើឲ្យខ្ញុំធំមិនអាយុខ្ញុំចេះបច្ចារណាខ្ញុំគិតរហូតដល់កម្មវិធីអស់ហ្នឹងដែលខ្ញុំរៀបចំដោយសារខ្ញុំបានលុយជាអ្នកតំណាងរាស្ត្ររបស់ខ្ញុំហ្នឹងយកមកព្រោះខ្ញុំរស់នៅខ្ញុំមានគោលដៅខ្ញុំចង់អប់រំឲ្យមនុស្សលោកទាំងអស់ហ្នឹងឲ្យប្រជាប្រដ្ឋរបស់ខ្ញុំនឹងរស់នៅប្រកបដោយគោលដៅដែលខ្ញុំបានធ្លាប់ធ្វើបទពិសោធន៍របស់ខ្ញុំហើយខ្ញុំនៅតែប្រហែលថ្ងៃទៀតថ្ងៃ28ហ្នឹងគេដកកៅអីតំណាងរាស្ត្ររបស់ខ្ញុំហើយតែខ្ញុំមិនដែរគិតទេពីព្រោះគោលដៅរបស់ខ្ញុំខ្ញុំមានគោលដៅផ្សេងអ្នកដតីគេយល់ថាខ្ញុំបរាជ័យហើយពីព្រោះខ្ញុំត្រូវបានគេដកកៅអីតំណាងរាស្ត្រហើយខ្ញុំគិតក្នុងចិត្តខ្ញុំថាតម្លៃរបស់ខ្ញុំបានឲ្យដោយខ្លួនឯងខ្ញុំយល់ឃើញថាបើសិនណាជាក្នុងសន្តានចិត្តរបស់ខ្ញុំវាមិនជាតឡាវាមិនស្អាតខ្ញុំរស់នៅវាអត់កើតគេយល់ថាខ្ញុំខាតខ្ញុំថាបើសិនណាជាបុគ្គលផ្ទាល់ខ្លួនខ្ញុំខាតមែនពីព្រោះខ្ញុំអស់តំណាងរាស្ត្រគឺអស់អភ័យឯកសិទ្ធិដែលច្បាប់កំណត់ឲ្យទី2ចង់គូត្រង់នឹងខ្ញុំចង់សួរត្រង់ថាតាក់ទងលោកថាមានប្រសាសន៍ខាងដើមមិញថាតែប្រហែលថ្ងៃទៀតនឹងគេដកទូនីតិដែលជាអ្នកតំណាងរាស្ត្រហើយយើងឃើញធម្មតាដែលជាអ្នកតំណាងរាស្ត្រយើងឃើញថាជាទូទៅនៅក្នុងសង្គមប្រជាធិបតេយ្យជាតំណាងរបស់ប្រជាពលរដ្ឋប៉ុន្តែដល់យើងការប្រើប្រព័ន្ធបោះឆ្នោតមួយតាមលក្ខណៈសមាមាត្រជាតំណាងរាស្ត្រគេបោះទៅឲ្យប៉ះហើយប៉ះរៀបចំជាអ្នកតំណាងវិញតែលោកដឹងថាប្រហែលថ្ងៃគេដកលោកហាក់បីដូចជាលោកដឹងថាលោកមានកំហុសអីដឹងខ្លួនដែលថាត្រូវគេដកឬក៏យ៉ាងណាទៅឲ្យលោកជួយបញ្ជាក់ផងនោះនេះបាទរឿងកំហុសខ្ញុំមិនបានដឹងទេខ្ញុំមិនបានដឹងថាតើខ្ញុំខុសអីទេសូម្បីតែប្រជាពលរដ្ឋអ្នកដែលស្គាល់ខ្ញុំគេសួរខ្ញុំថាតើខ្ញុំមានកំហុសអីដែលត្រូវបានគេដកហ្នឹងខ្ញុំប្រាប់ថាអានេះវិជាគំនុំយូរទៅហើយនៅក្នុងបកហ្នឹងប៉ុន្តែខ្ញុំមិនដឹងជាបរិយាយរាយរាប់យ៉ាងម៉េចទៅប្រាប់ប្រជាពលរដ្ឋហ្នឹងថាខ្ញុំរស់នៅប្រកបដោយគោលដៅខ្ញុំធ្វើអ្វីមួយប្រកបដោយគោលដៅខ្ញុំចូលក្នុងគណៈបកសំនឹងស៊ីហ្នឹងគឺប្រកបដោយគោលដៅហើយគោលដៅហ្នឹងគឺមិនមែនតំណែងផ្ទាល់ខ្លួនខ្ញុំទេផងចំណុចហ្នឹងហើយបានខ្ញុំមិនចូលវិញទេពីព្រោះខ្ញុំដឹងថាខ្ញុំមិនអាចប្រើគណៈបកសំនឹងស៊ីហ្នឹងដើម្បីសម្រេចគោលដៅនឹងបានគោលដៅនឹងបានទេហើយហេតុអីបានខ្ញុំដឹងថាគេត្រូវដកខ្ញុំពីព្រោះឥឡូវនឹងឈ្មោះខ្ញុំទៅឆ្លងគណៈកម្មការអចិន្ត្រៃយ៍រួចហើយអចិន្ត្រៃយ៍បរតភិនឹងរួចហើយបើឆ្លងគណៈកម្មការអចិន្ត្រៃយ៍ហើយជាទម្លាប់នៅក្នុងស្រុកខ្មែរយើងខ្ញុំធ្វើជាអ្នកតំណាងរាស្ត្រក្នុងរយៈពេលជាង2ឆ្នាំមកនឹងខ្ញុំពុំដែរឃើញថាច្បាប់អីដែលឆ្លងអចិន្ត្រៃយ៍រួចហើយឆ្លងវាមិនរួចសូម្បីតែមួយពាក្យក៏មិនដែរកែបានដែរដូច្នេះខ្ញុំកំណត់ថា
កាលណាឈ្មោះខ្ញុំត្រូវបានឆ្លងគណៈកម្មការចិនត្រៃរួចហើយយកទៅដាក់ទៅក្នុងសភាពេញអង្គហើយមុខទៅទៅហើយប៉ុន្តែខ្ញុំគ្មានសេចក្តីភ័យព្រួយអីទេដូចខ្ញុំនិយាយអញ្ចឹងថាខ្ញុំឲ្យតម្លៃជីវិតរបស់ខ្ញុំទៅតាមតម្លៃដែលខ្ញុំបានពិចារណាឃើញហើយខ្ញុំចង់បណ្ដោះអសតិសម្បញ្ញៈបែបហ្នឹងទៅឲ្យកូនខ្មែរចំនួនក្រោយថាកុំឲ្យគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនកាលណាយើងស្គាល់អំពីជីវិតរបស់ខ្លួនយើងច្បាស់យើងឲ្យតម្លៃតាមអាការពិចារណាល្អិតល្អន់របស់យើងទៅយើងឃើញថាយើងធ្វើឲ្យជីវិតរបស់យើងមួយដែលជាប្រយោជន៍សម្រាប់បុគ្គលទាំងអស់ដែលនៅក្នុងសង្គមរបស់យើងបានជីវិតបែបហ្នឹងគួរតែជាជីវិតប្រកបទៅដោយតម្លៃត្រឹមត្រូវពិតប្រាកដវាពុំមែនជាតម្លៃវាមិនមែនជាប្រយោជន៍សម្រាប់តែបុគ្គលខ្លួនយើងផ្ទាល់ណាខ្ញុំលើកឧទាហរណ៍អំពីអ្នកលក់ដូរថាខ្ញុំថានៅទីណាក៏ដោយពីព្រោះជាជីវិតដែលខ្ញុំធ្លាប់ជួបប្រទេសខ្ញុំធ្លាប់ជាជីវិតរបស់ខ្ញុំផ្ទាល់អញ្ចឹងបានខ្ញុំចេះតែចង់អប់រំប្រជាពលរដ្ឋឲ្យគាត់រស់នៅប្រកបដោយគោលដៅកាលណាយើងរស់នៅប្រកបដោយគោលដៅធម៌ពលទាំងអស់ដែលយើងធ្វើគឺយើងបុកស្រួចទៅចំកន្លែងមួយអញ្ចឹងជីវិតយើងងាយនឹងជោគជ័យណាប៉ុន្តែជោគជ័យត្រូវតែកំណត់ដោយខ្លួនឯងមិនមែនអ្នកដទៃកំណត់ឲ្យទេឧមាតែខ្ញុំអញ្ចឹងខ្ញុំទួតថាគេដកពីតំណែងរៀនខ្ញុំយល់ថាជោគជ័យហេតុអីបានជាខ្ញុំថាជោគជ័យដែលអ្នកដទៃគេថាមិនជោគជ័យពីព្រោះជាតម្លៃពុំមែនជាតម្លៃដែលមនុស្សភាគច្រើនឲ្យពុំមែនជាតម្លៃសកលដែលខ្ញុំគិតនោះគឺថាខ្ញុំបានធ្វើរឿងដែលត្រឹមត្រូវតាំងពីក្មេងមកខ្ញុំធ្លាប់ក្រលំបាកខ្ញុំធ្លាប់ជាជាងខតរូបខ្ញុំធ្លាប់ជាអ្នកលក់លៀខ្ញុំធ្លាប់ជាអ្នកធ្វើអីបិកកប៉ុករត់ពុនជាមួយម្ដាយខ្ញុំច្រើនយ៉ាងបែបច្រើនយ៉ាងប៉ុន្តែក្នុងវិជ្ជាជីវៈរបស់ខ្ញុំមួយមួយខ្ញុំបរិសុទ្ធណាស់ខ្ញុំលើកឧទាហរណ៍ថាអ្នកលក់ចាប់ហួយគាត់លក់ចាប់ហួយនៅក្នុងផ្ទះគាត់មានគ្រឿងក្រៅអូច្រើនណាស់មានប្រហុកមានផ្អកមានស្អីមានប៊ីចេងមានខ្ទឹមមានម្រេចអីអញ្ចឹងបើស្ិនណាជាគាត់បណ្ដោះសម្ដានចិត្តឲ្យជាមនុស្សប្រកបដោយសីលធម៌នោះនៅតែមានគោលដៅគាត់ត្រូវគិតថាខ្ញុំគឺជាអ្នកគត់គួងគ្រឿងទេសដ៏ល្អសម្រាប់មនុស្សលោកបានរស់ដោយស្នាដៃខ្ញុំដែលខ្ញុំជាឈ្មួញកណ្ដាលទៅអស់ពីទៅនេះយកពីទៅនោះមកដើម្បីឲ្យអ្នកដែលក្បែរខាងនៅចិត្តខ្ញុំនឹងគាត់ងាយនឹងទិញរបស់របរមិនបាច់ដើរឆ្ងាយដោយខ្ញុំបានបំរើសេវានឹងឲ្យគាត់អាលុយជារឿងទី2ទេយើងត្រូវមានមោទនភាពនឹងជីវិតដែលបានបំរើសង្គមដល់ពេលគាត់មានគំនិតបែបហ្នឹងសូម្បីតែគាត់អ៊ុំមកតែគាត់ជុះដុំស្អីមួយនៅក្នុងផ្ទះហ្នឹងមិនជុះប្រហុកជុះអីកតិកប៉ុកអញ្ចឹងមនុស្សយើងអាងតែគេមិនឃើញលើកភ្លុកដាក់ទៅវិញហ៎ប៉ុន្តែមនុស្សរស់នៅតែប្រកបដោយសីលធម៌ធ្វើអត់កើតទេហើយដល់ពេលណាយើងស្អាតដល់បែបហ្នឹងគេហៅស្អាតចិត្តពេលណាយើងស្អាតចិត្តយើងកើតសេចក្តីស្ងប់យើងមនុស្សម្នាក់ច្រឡំកន្លែងហ្នឹងកន្លែងថាខ្ញុំបានធ្វើអំពើល្អហើយប៉ុន្តែជួនកាលគេប្រតិកម្មជាអំពើអាក្រក់មកវិញថាខ្ញុំគ្មានបានសេចក្តីសុខចុះខ្ញុំធ្វើតែល្អជាមួយគេហើយហេតុអីបានគេធ្វើអញ្ចឹងមកវិញខ្ញុំគ្មានសេចក្តីសុខចុះសេចក្តីសុខគឺកើតពីខាងក្នុងកើតពីការជ្រះឆ្លាស់ដែលយើងពុំបានមានមន្ទិលសង្ស័យថាយើងបានធ្វើខុសអាកន្លែងហ្នឹងដែលពុទ្ធបរិស័ទច្រើនតែច្រឡំថាខ្ញុំបានធ្វើល្អហើយតែគេវាយបកគេថាខ្ញុំនឹងចេះគេថាខ្ញុំនឹងចុះដើរនិយាយដើមខ្ញុំចេះដើរនិយាយដើមខ្ញុំចុះយើងត្រូវដឹងថាសេចក្តីសុខដែលប្រពុតអប់រំគឺសេចក្តីសុខពីខាងក្នុងដោយយើងពុំមានវប្បដិសរីយើងស្អាតក្នុងចិត្តយើងថាយើងគ្មានមន្ទិលសង្ស័យថាយើងបានធ្វើអីខុសទេទោះបីអ្នកដទៃជេរទោះបីតែអ្នកដទៃថាមិនក៏ដោយពីព្រោះក្នុងសង្គមអាសង្គមបៀតបៀនហ្នឹងវាមានតាំងពីមុនប្រពុតមកទៀតមកចំនួនប្រពុតយើងបានឃើញហើយមានប្រពុតមានបុគ្គលណាដែលធ្វើមានជាបុគ្គលណាដែលបានធ្វើអាក្រក់ម្ដងប្រពុតហេតុអីបានមានទេវទត្តតាមផ្ដន់ទីនោះសបញ្ជាក់ឲ្យឃើញថានៅក្នុងសង្គមណាក៏មានក្រុមអញ្ចឹងដែរហើយបើយើងបដោយឲ្យសង្គមយើងមានក្រុមអញ្ចឹងកាន់តែច្រើនគឺថាគេគ្រប់គ្រងគ្នាគេនោះអញ្ចឹងបានថាចៅបោះឆ្នោតឲ្យចៅ
អ្នកណាបោះឆ្នោតឲ្យអ្នកនងគឺពួកឧទាហរណ៍ដូចខ្ញុំអញ្ចឹងខ្ញុំចង់ទៅសើចគេចោលខ្ញុំថាខ្ញុំចូលគណៈបកប្រជាជនគេខំលាបពណ៌ប្រឹងអូយប្រឹងចាប់ទៅដល់ពេលឥឡូវចាប់ទៅដល់ពេលមេប្រធានហ្នឹងគាត់ទៅចូលអញ្ចឹងទៅគេស្រែកថាហើយចុះអាមួយនោះវាទៅណាវិញឥឡូវហ្នឹងវាទៅណាឥឡូវវាខ្លាំងអីបានខ្ញុំថាអូប្រជាពលរដ្ឋខ្មែរបើយល់ណាជាយើងមិនអប់រំប្រជាពលរដ្ឋឲ្យចេះស្រឡាញ់អំពើយុត្តិធម៌ទេអំពើយុត្តិធម៌ហ្នឹងมันអាចរស់នៅมันអាចមានអធិភាពក្នុងសង្គមយើងបានទេពីព្រោះវាអត់មានការគ្រប់គ្រងអំពើល្អបើប្រជាពលរដ្ឋនៅក្នុងសង្គមគេដែលគេជឿលឿនឃើញអំពើអាក្រក់របៀបហ្នឹងគឺអត់គ្រប់គ្រងទេហើយបើមនុស្សដែលខ្មាស់បាបមនុស្សដែលមានហេរៈដូចខ្ញុំនិយាយថាធ្លាក់ដុំប្រហុកនឹងដីនឹងអីចឹងมันអាចរឹសទៅទេឧមាថាយើងជាអ្នកខ្ចប់នំខ្ចប់អីចឹងយើងអត់អាចធ្វើកលួងបានទេយើងមិនអាចជួសទៅអានៀបយើងអត់អាចលើបានទេពីព្រោះយើងមានមោទនភាពថាយើងជាអ្នកដែលផ្ដល់ចំណៃដល់ល្អសម្រាប់ទៅដល់សង្គមអីចឹងណាអ្នកនយោបាយក៏ដូចគ្នាបើសិនណាជាគាត់ជាមនុស្សដែលខ្មាស់បាបគាត់មិនថាអេឧមាថាអញធ្វើអញ្ចឹងទៅមនុស្ស 4-5% ឯងដឹងអ្នកផ្សេងផ្សេងទៀតអត់ដឹងឯងអញធ្វើអញ្ចឹងមនុស្សដែលមានការអប់រំខ្ពស់រហូតដល់មានហិរិយការខ្មាស់បាបណាសំបីតែខ្លួនឯងម្នាក់ដឹងក៏អត់ធ្វើដែរប៉ុន្តែអ្នកនយោបាយត្រូវថ្ងៃសង្កេតមើលចុះគាត់ខូចមុខមាត់គាត់គិតឃើញថាទេ 5% 6% ដឹងគុំក៏ដឹងហើយអញលៀបទៅវិញវាទៅអញថាវាវិញទៅដល់ទីវាច្បោកច្បល់អត់ដឹងអាណាល្អអាណាក្រក់អញ្ចឹងបានគោលដៅរបស់ខ្ញុំខ្ញុំថាមានតែការអប់រំប្រជាប្រដ្ឋឲ្យមានការយល់ដឹងខ្ពស់ហើយឲ្យមានសីលធម៌ខ្ពស់ទេទើបអ្នកដែលមានការអប់រំនឹងអ្នកដែលមានសីលធម៌ខ្ពស់នឹងអាចទៅកាន់ការងារជួយប្រទេសជាតិអីបានពីព្រោះប្រជាពលរដ្ឋជាអ្នកគ្រប់គ្រងប្រជាពលរដ្ឋគាត់ជាអ្នកបោះឆ្នោតគ្រប់គ្រងអាត្រង់ចំណុចនឹងហើយបានយើងត្រូវអប់រំប្រជាពលរដ្ឋនឹងហើយជាជីវិតប្រកបដោយគោលដៅអានឹងសម្រាប់ខ្ញុំផ្ទាល់ខ្ញុំមានគោលដៅអញ្ចឹងគឺថាខ្ញុំត្រូវអប់រំប្រជាពលរដ្ឋឲ្យមានចំណេះដឹងខ្ពង់ខ្ពស់ឲ្យមានការយល់ដឹងខ្ពង់ខ្ពស់ឲ្យចេះស្រឡាញ់អំពើល្អឲ្យចេះស្រឡាញ់យុត្តិធម៌ទេពទីផ្សារអ្នកមានយុត្តិធម៌នឹងអាចរស់បាននឹងជាជីវិតប្រកបដោយគោលដៅទោះបីអ្នកណាថាមិនក៏ដោយប៉ុន្តែជីវិតរបស់ខ្ញុំប្រកបអញ្ចឹងទៅរហូតពីព្រោះខ្ញុំបានជោគជ័យរហូតដល់ថ្ងៃនេះគឺដោយសារជីវិតរបស់ខ្ញុំមានគោលដៅហើយមានគោលដៅនោះមកថាយើងថាទេអញ្ចឹងលក់បន្លែនៅតែលក់បន្លែអញ្ចឹងដាំត្រូវនៅតែដាំត្រូវទៅអញ្ចឹងព្រោះយើងមានគោលដៅតែប៉ុណ្្នឹងថាអត់ទៀតយើងមានគោលដៅរបស់យើងគឺថាគ្រប់កលៈទាំងអស់យើងមានគោលដៅបន្ទាប់ពីដាំត្រូវយើងសំបានយើងធ្វើអីទៀតក្នុងមុខតំណែងមួយនឹងយើងមានគោលដៅទៀតបន្ទាប់ទៅទៀតយើងឈានឡើងមកកលៈទៀតមានមកកលៈទៀតប្រកបដោយគោលដៅយើងរស់នៅជុំវិញខ្លួនយើងដឹងខ្លួនយើងស្គាល់ខ្លួនយើងអត់បង្កើតប្រភពនៃទុក្ខដល់យូរយូរទៅយើងស្រាយតែប្រភពនៃទុក្ខរបស់យើងភ្លេចធ្វើគុណសម្បត្តិសម្រាប់មនុស្សលោកទូទៅសម្រាប់បុគ្គលដែលមានគុណធម៌ខ្ពស់រស់នៅអញ្ចឹងរស់នៅអត់ការទេអៀនខ្លួនឯងខ្មាស់ខ្លួនឯងដែលខ្លួនបានហូបបាយហូបសម្លហូបចំណីចំណុករស់នៅក្នុងបរិស្ថានដែលអ្នកដទៃគេបានធ្វើឲ្យយើងបានសេចក្តីសុខហើយយើងពុំបានធ្វើគុណប្រយោជន៍អីសម្រាប់អ្នកដទៃទៅវិញយើងអៀនទៅទៀតប៉ុន្តែមនុស្សសត្វថ្ងៃគ្មានការអប់រំគេយល់ឃើញថាអញ្ចឹងគ្មានអីត្រូវអៀនហើយគេមានចំនួនច្រើនទៀតអាត្រង់កន្លែងហ្នឹងដែលយើងថាចំនួនច្រើនគ្រាន់តែជាចំនួនច្រើនទេមិនមែនជាចំនួនត្រឹមត្រូវទេមិនមែនជាកំណត់កំដៅទេសូមអរគុណខ្ញុំសូមអរគុណការបកស្រាយរបស់លោកជាបន្តមកទៀតខ្ញុំប្រកេនតេកតូននឹងចំនួននេះកែងបដិជគុណមានចំណាប់អារម្មណ៍យ៉ាងណាតេកតូនទៅនឹងតម្លៃពិតដែលជាមនុស្សសម្រាប់ដែលតម្លៃពិតរបស់មនុស្សនៃជីវិតទោះនៅនឹងតើយើងមានតម្លៃពិតមួយបែបម៉េចទៅតាមពុទ្ធសាសនានឹងហើយសូមឲ្យបដិជគុណជួយបកស្រាយផងដែរតេកតូននឹងលោកធម្មទេសនានិយាយពីការហិរិគឺការខ្មាស់បាបនឹងតើបុគ្គលខ្មាស់បាបទៅតាមពុទ្ធសាសនានឹងឲ្យចេះខ្មាស់បាបនឹងវាទទួលបានផលអីខ្លះដែលថាមិនឲ្យដែលថាប្រពុតដែលព្រះសម្មាសម្ពុទ្ធនិយាយនឹងឲ្យយើងចេះខ្មាស់បាបរបស់ខ្លួននឹងដោយលោកធម្មទេសនាលើឧទាហរណ៍អញ្ចឹងឧទាហរណ៍ថាយើងរកទី
ខ្ចប់នំអ្វីមួយបើនំនោះធ្លាក់ដល់ដីហើយយើងមិនទៅរើសនំនោះយកមកបោះបោះឲ្យដាក់ខ្ចប់យកទៅលក់វិញទៀតទេព្រោះយើងត្រូវគិតដល់សុខភាពរបស់អ្នកដែរទទួលទិញនំរបស់យើងហើយគេបានញ៉ាំសារនំយើងហ្នឹងគេបានហូបនំយើងហ្នឹងថាគេប៉ះពាល់ដល់សុខភាពរបស់គេនិយាយរួមនៃសរុបមកវិញគឺយើងថាជីវិតទាំងអស់សុទ្ធមានប្រកបដោយគោលដៅប៉ុន្តែដំណើរនៃសម្រាប់គោលដៅទាំងអស់ហ្នឹងគឺប្រកបដោយសិលធម៌ខ្ញុំសូមអរគុណគុណជួយបកស្រាយសូមចម្រើនពរមិញថាបានសួរសំណួរទៅខាងដល់ដំណាងនេះព្រោះសំណួរនេះជាសំណួរមួយដែលប្រជាជនក៏ដូចជាប្រសងយើងតែងតែឆ្ងល់ព្រោះដំណេះបានមកចង់ឲ្យបំភ្លឺមិនមែនថាវាឲ្យទៅតាក់ទងនឹងនយោបាយទេព្រោះសពថ្ងៃហ្នឹងមិនថាប្រសងមិនថានេះទេគឺយើងតូចតាចកាលណាជិះឡានពីម៉ូតូអីទៅឆាក់គេបន្តិចផ្លាក់ណោបផ្លាក់រដ្ឋសុភាផ្លាក់អីហ្នឹងគេមើលមុខមកយើងអត់ហ៊ានសម្លឹងទៅគេវិញទេហើយវាជាអតិពលមួយដែលសង្គមខ្មែរបច្ចុប្បន្នយើងបានទទួលស្គាល់អានឹងគាត់នឹងចង់ឲ្យបំភ្លឺអញ្ចឹងហើយមកអំពីតម្លៃនៃជីវិតតាមរយៈព្រះពុទ្ធសាសនាយើងវិញគឺជីវិតពិតនៃព្រះពុទ្ធសាសនាឬក៏សង្គមពិតហ្នឹងគឺគោលដៅដូចអាចបានអធិប្បាយហើយគឺកាលណាដែលយើងធ្វើអ្វីមួយថោថាខាងអ្នកសម្រស់សម្រួលមកពីអង្គការបាននិយាយថាឧទាហរណ៍ឥឡូវវិកនំអសរមួយអញ្ចឹងដែរវិញនំអសរមួយហ្នឹងអត់គិតអំពីសុខភាពអ្នកបរិភោគទេប៉ុន្តែគិតអំពីថាប្រយោជន៍ផ្ទាល់ខ្លួនអាចជួនថាឲ្យទៅបានលុយមកអាហ្នឹងជាគោលដៅរបស់ខ្លួនណាអានេះគឺជាគោលដៅមួយដែលមិនត្រឹមត្រូវដែលខុសនៅក្នុងសិលធម៌សង្គមក៏ដូចជាសិលធម៌សម្រាប់អ្នកអាចប្រកបអាជីពនីមួយៗផងព្រោះគោលដៅគឺមានន័យថាជាកិច្ចការរួមមួយគឺយើងអ្នកធ្វើនំហើយនឹងអ្នកបរិភោគនំហ្នឹងក៏ត្រូវបានថាអ្នកបរិភោគត្រូវមានបរិភោគហើយធ្វើឲ្យយើងឆ្អែតធ្វើឲ្យយើងមានសុខភាពអាចធ្វើការងារប្រកបអាជីពតរទៀតបានហើយយើងអ្នកធ្វើនំហ្នឹងគឺលាយម្សៅរបៀបម៉េចបើលាយម្សៅដូចឧទាហរណ៍ថាឥឡូវយើងស្លសម្លមួយចានអញ្ចឹងទៅតែយើងត្រូវបងប៊ីចេងប្រមាណបងម្ទេសប្រមាណបើមិនជាយើងចង់ឲ្យតែគេឆ្ងាញ់យើងអាចយកអ្វីមួយយកកញ្ឆាមកដាក់ក៏បានដែរព្រោះយើងអត់គិតអំពីថាតើអ្នកបរិភោគហ្នឹងវាពីម៉េចអាហ្នឹងវាជាការដំណើរជីវិតមួយដែលខុសគោលដៅហើយមានហេរៈផងព្រោះហេរៈនេះសំខាន់ណាស់គឺយើងត្រូវខ្មាស់ខ្លួនយើងទោះបីគេអ្នកបរិភោគគេអត់ដឹងក៏ដោយប៉ុន្តែបើមិនជាយើងធ្វើអ្វីមួយយើងគ្មានហេរៈអានោះគោលដៅរបស់យើងវាបានត្រឹមគោលដៅឯកជនមួយហើយសង្គមទាំងមូលហ្នឹងវានឹងមានផលប៉ះពាល់ធំខ្ញុំកណាចង់ឲ្យប្រជាជនជួយបញ្ជាក់អាការខ្មាស់ទៅខ្លួនយើងហ្នឹងព្រោះមនុស្សម្នាក់ម្នាក់ខ្មាស់ខ្លួនយើងហ្នឹងនៅតាមដែលខ្ញុំកណាមើលទៅដូចមិនព្រមមិនព្រមខ្មាស់មនុស្សដែលខ្មាស់ខ្លួនយើងតាមដែលខ្ញុំកណាធ្លាប់យល់ហើយក៏ខ្លួនខ្ញុំកណាធ្លាប់ដឹងបានន័យថាទង្វើនៃសកម្មភាពរបស់ខ្លួនហ្នឹងគ្រាន់តែការគិតគ្មានអ្នកណាដឹងក៏ចេះមានខ្មាស់ដែរតែសង្គមយើងសពថ្ងៃនេះដែលសកម្មភាពបង្ហាញចេញឲ្យគេឃើញហើយក៏បុគ្គលនឹងមិនអាចមិនខ្លាចខ្មាស់ផងបានន័យថាអត់មានហេតុរេនឹងទេអត់ចេះខ្មាស់អត់ចេះខ្លាចបាបនឹងទៀតតើបណ្ឌិតគុណគួរថាបញ្ជាក់ថាការអាផលប្រយោជន៍នៃគុណធម៌អាការខ្មាស់ខ្លួនយើងនឹងបានអីខ្លះដល់ខ្លួនយើងហើយអ្នកដទៃបើត្រង់នេះបើសិនជាយើងសិក្សាទៅវាបានប្រយោជន៍ធំហើយសំខាន់ប៉ុន្តែសពថ្ងៃគេប្រើភាសាមួយថាធ្វើចោលវាអត់មានការខ្មាស់ឬការខ្លាចឬអីអំពើអាក្រក់អញ្ចឹងទេព្រោះចោលវាអត់មានថាហេតុអត់ប៉ះអីទេដូច្នេះហើយសង្គមយើងបច្ចុប្បន្នសពថ្ងៃនេះវាមានអារឿងអញ្ចឹងច្រើនគេគិតថាបើគេគិតចំនួនអ្វីមួយងងឹតអញ្ចឹងទៅគេថាអារឿងហេតុអត់ប៉ះនឹងពីបានណាវាតែគេចេះសពថ្ងៃអញ្ចឹងបើសិនជាយើងគិតដំណាក់គិតអំពីហេតុអត់ប៉ះណាឯងស៊ីហេតុអត់ប៉ះទៅគេយកផលចំណេញងងឹតមួយនឹងយកមកបំរើផលប្រយោជន៍ផ្ទាល់ខ្លួនឬក៏សង្គមបាក់ពួកអីអញ្ចឹងទៅអានេះវាជាបញ្ហាមួយដែលប៉ះពាល់យ៉ាងទូលាយក្នុងសង្គមខ្មែរយើងបច្ចុប្បន្នផងដូច្នេះក្នុងពុទ្ធសាសនាព្រះអង្គឲ្យយើងហេរៈនិងអត្តបៈហ្នឹងគឺ
មានការខ្មាស់ផងហើយនឹងខ្លាចផងសោះខ្លាចខ្លាចយ៉ាងណាខ្លាចធ្វើទៅឲ្យប៉ះពាល់ដល់ប្រយោជន៍សង្គមប៉ះពាល់ដល់សង្គមគ្រួសារពួកកាលណាតែប៉ះពាល់ពួកដល់ប្រយោជន៍សង្គមវាមិនវាត្រូវតែប៉ះពាល់ដល់ក្រុមគ្រួសារយើងផ្ទាល់ដែរខ្ញុំកណាសូមប្រកាសឥគុណផងនឹងទីទៀតគឺថាខ្ញុំកណាបើគិតថាត្រឹមខ្មាស់ហើយខ្លាចមិនទៅអីទេធម្មតាបើខ្មាស់ហើយខ្ពើមនឹងអំពើបាបនឹងទៀតបាទមនុស្សអត់ហ៊ានឧទាហរណ៍ថាខ្ពើមនឹងអំពើបាបនឹងយើងអង្គុយក្នុងបង្គន់អញ្ចឹងអាចខ្លួនឯងនឹងអត់ហ៊ានយកដៃប៉ះនេះណាទល់តែយើងខ្ពើមរាល់ទង្វើនៃសកលភាពរបស់មនុស្សវាអត់គិតអញ្ចឹងជួនណាឃើញតែជាផលប្រយោជន៍របស់ខ្លួនមួយចំនួនបាត់បង់នឹងអំពើទាំងអស់ហ្នឹងឯងគ្រាន់ថាកើនឡើងនៃបុណ្យស័ក្តិកើនឡើងនៃទ្រព្យសម្បត្តិអត្តចរិតរបស់មនុស្សប្រែប្រួលខ្ញុំកណាតែតែឆ្លងត្រង់ហ្នឹងមនុស្សដដែលគ្រាន់តែមានទ្រព្យសម្បត្តិវាច្រើនឧទាហរណ៍ថាបានទិញផ្ទះវិឡាមួយទិញឡានទំនើបសម្ភារៈឯទំនើបយោរឿងអីអត្តចរិតប្រែប្រួលត្រង់ហ្នឹងហើយដែលនឹងក្នុងសង្គមយើងសព្វថ្ងៃគឺថាមនុស្សវាមិនទាន់ដល់ដំណាក់កាលហ្នឹងទេឬក៏សារជាតិជាមនុស្សឬក៏ក្នុងសង្គមខ្មែរយើងមនុស្សតែដូចគ្នាអញ្ចឹងអត់សម្ដីគុំជួយបើតាមពិតទៅបើយើងមើលទៅឃើញសង្គមយើងបច្ចុប្បន្ននឹងមានបញ្ហាច្រើនមែនទែនពាក្យថាសង្គមយើងសម្ងៃគឺមានបញ្ហាប៉ុន្តែដោយអាត្មាបាននិយាយអញ្ចឹងគឺដើម្បីឲ្យយើងមានការខ្មាស់នៅអំពើដែលយើងធ្វើនឹងគឺយើងក្រុមគ្រួសារនីមួយៗនឹងគឺត្រូវមានការអប់រំតាំងអំពីឋានៈក្រុមគ្រួសារកូនចៅឡើងទៅអានឹងបានទៅរួចប្រសិនបើយើងមិនអប់រំក្រុមគ្រួសារកូនចៅរបស់យើងឲ្យស្គាល់តម្លៃអំពីជីវិតមិនស្គាល់អំពីខ្លួនឯងទេសង្គមរបស់យើងនឹងមានបញ្ហាព្រោះដូច្នេះហើយបញ្ហាដែលយើងធ្វើឲ្យដល់គោលដៅធ្វើឲ្យជីវិតរបស់យើងមានន័យគឺយើងត្រូវអប់រំខ្លួនយើងចេញអំពីខ្លួនយើងបងប្រសិនបើយើងមិនអប់រំខ្លួនយើងមិនស្គាល់ខ្លួនយើងទេយើងក៏មិនអាចជួយសង្គមបានហើយយើងក៏មិនស្គាល់ខ្លួនយើងរឿងអីដែលយើងត្រូវស្គាល់សង្គមដូច្នេះហើយដើម្បីឲ្យស្គាល់សង្គមបំបើប្រយោជន៍សង្គមបានត្រូវយើងស្គាល់ខ្លួនយើងហើយជួយខ្លួនយើងរហូតដល់ការជួយសង្គមទាំងមូលផងដែរព្រោះហ្នឹងវាជាតងគ្នាប្រសិនបើយើងគិតតែប្រយោជន៍ទួខ្លួនហើយចាំគិតប្រយោជន៍សង្គមគឺជាតិក្រោយជាតិក៏សង្គមមិនអាចរីកចម្រើនបានដែរព្រោះអាផលប្រយោជន៍ទួខ្លួននឹងវានៅតែអញ្ចឹងរហូតវាវល់នៅត្រង់ហ្នឹងព្រោះមនុស្សបាន100ចាំបាន1000បាន1000ចាំបាន10000ដូច្នេះហើយអាត្រង់ហ្នឹងវានៅអញ្ចឹងធ្វើឲ្យសង្គមខ្មែរយើងមានបញ្ហានៅក្នុងសពថ្ងៃព្រោះមិនបងខ្ញុំកណាសូមអរបដិគុណឥឡូវនេះដោយសារពេលវេលាយើងឈានដល់ទីសម្រាប់ដល់ទីដែលពេលវេលាមួយដែលទីត្រូវជប់សម្រាប់ខ្ញុំបកស្រាយសូមធ្វើការអនុញ្ញាតធ្វើការជប់សម្រាប់វិស័យសិនបាទសូមអរគុណសូមរងចាំស្ដាប់ភាគបន្តនៅថ្ងៃស្អែកអូនខ្ញុំនៅប្រហើយដល់តំណែងយ៉ាងការបណ្ដុះបណ្ដាលនឹងអភិវឌ្ឍ TDO មានចាក់ផ្សាយតាមរលកធាតុអាកាសវិទ្យុចំនួន3 1វិទ្យុ FM 90 MHz ភ្នំពេញចាក់ផ្សាយរៀងរាល់សប្ដាហ៍ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ពីម៉ោង7ដល់ម៉ោង8យប់ហើយមានផ្សាយបន្តផ្ទាល់រៀងរាល់ថ្ងៃអាទិត្យចាប់ពីម៉ោង6ដល់ម៉ោង8យប់ដោយផ្ដល់ឱកាសឲ្យបងប្អូនជនរួមជាតិចូលរួមបញ្ចេញមតិចោទជាសំណួរនិងរកដំណោះស្រាយរាល់បញ្ហាដែលមាននៅក្នុងសង្គមយើង2វិទ្យុ FM 90.25 MHz ស្រាំងមឿងខេត្តបាត់ដំបងចាក់ផ្សាយរៀងរាល់សប្ដាហ៍ពីម៉ោង7ដល់ម៉ោង8យប់
3វិទ្យុ FM 95.5 MHz អង្គររដ្ឋាខេត្តសៀមរាបចាក់ផ្សាយរៀងរាល់សប្តាហ៍ពីម៉ោង3រសៀលដល់ម៉ោង4អង្គការសូមទទួលការតិចទានកែលម្អពីមិត្តអ្នកស្ដាប់តាមរយៈទូរស័ព្ទ2ខ្សែ012 88 33 49 012 188 54 40សូមអរគុណបើយើងកំតាមិនដេកលើជៀកនឹងកើពេលីដល់ហើយបើយើងកំតាមិនដេកលើជៀកនឹងកើដាយើងរំរឿងអង្គកាន់ខានដោយជីវយើងសាមគ្គីតើបដាយើងរំរឿងអង្គកាន់ខានដោយជីវយើងសាមគ្គីកុំមើលមកណាំគ្នាយើងត្រូវកាពីពូចពងជាតិសាហូបណាក្រៅឡើងខែមរាចិត្តឆ្ងាយរួមគ្នាតសាងជីវិតជាថ្មី